ខ្ញុំក៏មានជំនឿយ៉ាងមុតមមថាសន្តាគារ Fairfield by Marriott ភ្នំពេញដែលប្រមូលផ្ដុំទៅដោយសេវាកម្មដ៏សម្បូរបែបនឹងនាំមកនូវឱកាសដ៏ច្រើនសម្រាប់ការកំណើនការងារការបណ្ដុះបណ្ដាលការអភិវឌ្ឍជំនាញនិងសមត្ថភាពដល់បុគ្គលិកនិយោជិតជាពិសេសបង្កើននូវតម្រូវការផលិតផលនិងសេវាក្នុងស្រុកដែលនឹងចូលរួមចំណែកជំរុញដល់កំណើនរបស់សហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជាផងដែរ។